អាយដាមម៉ៅធនិនប្រធានគណៈកម្មាធិការគណៈបកខេត្តប្រធានក្រុមការងារចុះជួយក្រុងពោធិ៍សាត់និងជាអភិបាលនៃគណៈអភិបាលខេត្តបានអំពាវនាវដល់លោកលោកស្រីអង្គបោះឆ្នោតចូលរួមបំពេញកាតព្វកិច្ចរបស់ខ្លួននៅថ្ងៃទី25ខែកុម្ភៈគឺជាថ្ងៃបោះឆ្នោតជ្រើសតាំងសមាជិកប្រតិភូនីតិកាលទី4ឲ្យទទួលបានជោគជ័យអាយដាមម៉ៅធនិនមានប្រសាសន៍បែបនេះនៅក្នុងពិធីបិទយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងសមាជិកប្រតិភូនីតិកាលទី4និងសំណេះសំណាលជាមួយនឹងអង្គបោះឆ្នោតក្រុងពោធិ៍សាត់ទាំង7សង្កាត់ចំនួន49រូបក្នុងនោះស្រី8រូបរួមជាមួយនឹងក្រុមការងារមួយចំនួនទៀតនារសៀលថ្ងៃទី23ខែកុម្ភៈឆ្នាំ2018នៅស្នាក់ការគណៈបកខេត្តដោយមានការចូលរួមពីអាយដាមមករាទីប្រឹក្សាក្រសួងមហាផ្ទៃនិងជាអនុប្រធានគណៈបកខេត្តលោកជំទាវអែមប៉ុណាតំណាងរាជមណ្ឌលពោធិ៍សាត់អាយដាមបានលើកឡើងថាយោងតាមច្បាប់បោះឆ្នោតនិងនីតិវិធីរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានកំណត់យកថ្ងៃទី10ដល់ថ្ងៃទី23ខែកុម្ភៈឆ្នាំ2018ជាថ្ងៃសម្រាប់គណៈបកនយោបាយធ្វើយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងសមាជិកប្រតិភូនៅថ្ងៃទី25ខែកុម្ភៈខាងមុខនេះដើម្បីឲ្យកិច្ចដំណើរការបោះឆ្នោតបានប្រព្រឹត្តទៅដោយរលូននិងទទួលបានជោគជ័យនោះអាយដាមបានផ្ដល់អនុសាសន៍និងអំពាវនាវដល់លោកលោកស្រីអង្គបោះឆ្នោតទាំង49រូបទូទាំងក្រុងពោធិ៍សាត់ធ្វើយ៉ាងណាថែទាំសុខភាពគូសស្លឹកឆ្នោតឲ្យចំគោលដៅនិងសូមភ្ជាប់មកជាមួយនឹងឯកសារពាក់ព័ន្ធដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានកំណត់អាយដាមបានជម្រាបជូនថាខេត្តពោធិ៍សាត់ស្ថិតនៅក្នុងភូមិភាគទី7រួមមានខេត្តកំពង់ស្ពឺខេត្តកំពង់ឆ្នាំងខេត្តកោះកុងនិងខេត្តព្រះសីហនុមានបេក្ខជនឈរឈ្មោះពេញសិទ្ធិ9រូបបេក្ខជនបំរុង9រូបក្នុងនោះខេត្តពោធិ៍សាត់មានបេក្ខជនបំរុង2រូបសម្រាប់ខេត្តពោធិ៍សាត់មានការិយាល័យបោះឆ្នោតស្ថិតនៅបណ្ណាល័យសាមគ្គីវិទ្យាល័យពោធិ៍សាត់ដែលមានអង្គបោះឆ្នោតមានចំនួន346រូបអង្គបោះឆ្នោតទាំងនោះត្រូវបានរៀបចំទៅតាមផែនដែលផែនចូលទៅបោះឆ្នោតមុនគឺអង្គបោះឆ្នោតមកពីស្រុកវាវែងបន្ទាប់ស្រុកភ្នំក្រវាញស្រុកក្រកោស្រុកបាកានស្រុកកណ្ដៀងនិងចុងក្រោយក្រុងពោធិ៍សាត់អង្គបោះឆ្នោតជ្រើសតាំងសមាជិកប្រតិភូនីតិកាលទី4នេះក៏ដូចលើកមុនមិនខុសគ្នានោះទេកត្តាដែលសំខាន់នោះសូមឲ្យអង្គបោះឆ្នោតទាំងអស់យកដឹងច្បាស់អំពីកាតព្វកិច្ចរបស់ខ្លួនក្នុងការគូសស្លឹកឆ្នោតឲ្យចំគោលដៅបើមិនទាន់យល់អ្វីមួយសូមជួបជាមួយនឹងក្រុមការងារថ្នាក់កណ្ដាលថ្នាក់ខេត្តស្រុកក្រុងពន្យល់បន្ថែមទោះជាយ៉ាងនេះក៏ដោយអាយដាមក៏បានដាក់ផែនការដល់ក្រុមការងារនិងប្រធានគណៈបកស្រុកក្រុងបន្តការយកចិត្តទុកដាក់ខ្ពស់បំផុតតាំងពីមុនពេលនិងក្រោយបោះឆ្នោតសំដៅធ្វើយ៉ាងណាឲ្យកិច្ចដំណើរការបោះឆ្នោតនៅក្នុងខេត្តពោធិ៍សាត់ក៏ដូចទូទាំងប្រទេសមានភាពរលូនដំណាភាពក្នុងការប្រកួតប្រជែងដោយសេរីនិងស្មើភាពជាមួយនឹងបណ្ដាគណៈបកនយោបាយដែលធ្វើសកម្មភាពស្របច្បាប់នៅកម្ពុជាក្នុងការបោះឆ្នោតជ្រើសតាំងសមាជិកប្រតិភូនីតិកាលទី4នៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2018ខាងមុខនេះ